ច្បាប់សូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទមានចំណងជើងថាក្រសួងសុខាភិបាលរកឃើញអ្នកឆ្លង Covid-19 ថ្មីចំនួន657នាក់ជាសះស្បើយ578នាក់និងស្លាប់9នាក់បាទនៅព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2021នេះក្រសួងបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង Covid-19 ថ្មីចំនួន657នាក់អ្នកជំងឺចំនួន578នាក់បានជាសះស្បើយនិងអ្នកស្លាប់ថ្មីចំនួន9នាក់ផងដែរបាទសូមជម្រាបថាកាលត្រឹមព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2021បាទកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ Covid-19 សរុបទាំងអស់បាទគឺ100,790នាក់បាទអ្នកជាសះស្បើយសរុបបាទចំនួន94,904នាក់បាទនិងអ្នកស្លាប់សរុបចំនួន2,058នាក់បាទអញ្ចឹងសូមពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទហើយអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនបាទ3កុំ3ការពារបាទហើយនឹងទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាផងដែរបាទអរគុណចំពោះការតាមដានរបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមអរគុណដែរបាទចំពោះប្រិយមិត្តពុកម៉ែបងប្អូនបាទដែលតែងតែនិយមតាមដានបាទនៅព័ត៌មាន Channel របស់ខ្ញុំបាទជារៀងរហូតមកបាទហើយសូមអរគុណសូមជម្រាបលា